តើវិធីណាខ្លះទៅដែលអាចជួយដល់អ្នកលើសទម្ងន់ឲ្យស្រកស្រុតចុះមកធម្មតាវិញតាមកម្ពស់តាមមាត្រតាមអាយុវិញនោះបាទហើយមិនប៉ះពាល់ដល់ជីវិតនោះបាទតើផ្ដើមពីជ្រុងណាដើម្បីជៀសវាងកុំឲ្យឡើងទម្ងន់ណាបាទដល់តែឡើងហើយបាក់សម្រក់មកវិញណាបាទចង់ជំរាបសួរលោកថាឥឡូវខ្ញុំសូមផ្ដើមសេចក្ដីថាមនុស្សលោកគ្រប់ជាតិសាសន៍ទាំងស្រីទាំងប្រុសនៅក្នុងប្រទេសកំពុងរីកចម្រើនប្រឹងព្យាយាមណាទាំងប្រទេសជូតលូតលាស់ហើយក៏ដោយដើម្បីសម្រក់ទម្ងន់នៅពេលដឹងថាខ្លួនដូចជាមានសាច់លើសធម្មតាក្រុមហ៊ុនផលិតឱសថក្រុមហ៊ុនផលិតវីតាមីនគ្រប់មុខនិងផលិតផលថ្នាំផ្សេងៗសម្រាប់សម្រក់ទម្ងន់ក៏ប្រឹងផ្សាយពាណិជ្ជកម្មខ្លាំងក្លាណាស់ដែរដោយប្រកាសថានឹងជួយអ្នកលើសទម្ងន់ឲ្យស្រកវិញក្នុងរយៈកាលមួយបើសិនជាប្រើជាប់លាប់បាទសំណួរទី1របស់ខ្ញុំលោកលឹមសួរតើការសម្រក់ទម្ងន់មនុស្សលោកខុសក្បួនខ្នាតខុសបែបបត់អាចប៉ះពាល់ជីវិតមនុស្សបែបណាដែរបាទបាទចំពោះសម័យថ្មីរបស់យើងជាពិសេសសម័យគេហៅ social media សម័យតាមគេហៅថាបាទ internet សម័យតាម mobile phone facebook អីហ្នឹង instagram ហ្នឹងគឺថាជាគ្រោះថ្នាក់មួយយ៉ាងធំបំផុតដោយសារតែរដ្ឋាភិបាលប្រទេសមួយគ្មានលទ្ធភាពនឹងត្រួតត្រាបាទការនិយាយស្ដីការផ្សព្វផ្សាយហ្នឹងគឺជាការមួយដែលផ្សព្វផ្សាយទៅខុសទាំងស្រុងមានយីពាក្យថាអង់គ្លេសហៅថា scam និយាយថា scam ណាបងប្អូនបាទ scam បាទបោកមកឆោតបាទបាទឆោតបាទ right ករណីអនុគឺថាចំពោះប្រទេសអូស្ត្រាលីទៅចោះនឹងវិញឯទៅតាមប្រទេសអូស្ត្រាលីផ្នែកសុខាភិបាលប្រទេសអូស្ត្រាលីគឺថាគេតែងតែជូនដំណឹងដល់អសតការីវិជ្ជបណ្ឌិតអស់គឺថាធ្វើមិនខាមផ្ដាំផាម5ជំនិចកុំឲ្យទីរបបតាមអនឡាញពលរដ្ឋមានលទ្ធភាពយើងមិនដឹងថាតើមកពីប្រភពណាមិនដឹងជារបស់នៅក្នុងនឹងអ្វីហើយនឹងហើយដែលជាបញ្ហាមួយទៅកម្មវិធីទូត្រាដូចជាតែនិយាយនឹងតាមជាក្រុមក្តីក៏ក្រុមទៅការប្រជុំក្តីជុំថាយើងក៏ដូចជាយើងទីរបស់ដែលយើងមិនដឹងខាងក្នុងនឹងជាអ្វីដូចជាដាក់កំភ្លើងខ្លីភ្ជុំក្បាលយើងចឹងយើងអត់ដឹងយើងខ្វាក់ណែនឹងខ្លំបាទថ្ងៃណាមួយយើងកោះកាយខ្លួនឯងគឺយើងទៅខ្លួនឯងបាទអានោះជាបញ្ហាតែគឺជារឿងមួយធ្ងន់ធ្ងរបំផុតក្នុងពិភពលោកសព្វថ្ងៃនេះក្នុងការទិញបន្តតាមអនឡាញដោយគ្មានមូលហេតុត្រឹមត្រូវបាទបាទតែចុះបើប្រសិនណាជាផលិតផលដែលផ្សព្វផ្សាយតាមអនឡាញនោះជាផលិតផលស្របច្បាប់ដែលមានការទទួលស្គាល់មានផ្លាកវាយផ្លាកអីត្រឹមត្រូវទាំងអស់ដែលយើងអាចយកមកអានតើអាចប្រើប្រាស់បានទេបាទបាទតែបើប្រសិនជាចេញប្រភពច្បាស់លាស់ពីអង្គការអូឌីតថាក្រុមហ៊ុនអន្តរជាតិមួយឬក៏ការខៅតាហ្វាមស៊ីមួយច្បាស់លាស់គឺមិនអីទេប៉ុន្តែសំខាន់នេះតាមពុំតាមដានមើលដោយ Amazon ក្តីអីក្តីហ្នឹងគឺថាមានបញ្ហាត្រង់តាគេខ្លែងខ្លាយមកឲ្យដល់ខ្លែងខ្លាយមកប្រើប្រាស់ហើយគេមានបញ្ហាហ្នឹងគេប្រឹងផ្ដល់ទៅ Amazon ប៉ុន្តែ Amazon ក្រការពីខ្លួនឯងដែរប៉ុន្តែមានល្បិចមួយទៀតគឺថាគេធ្វើខ្លែងខ្លាយគេយកទៅដូរទៅវិញគេថាគេទិញហើយគេថាអូគេអត់ប្រកាសវិញគេដូរវិញប៉ុន្តែគេយកអស់ខ្លែងខ្លាយទៅដូរនៅ Instagram ទៅ Amazon អានេះគឺជាបញ្ហាមួយទៀតដែលប្រួយបារម្ភដល់តែក្រុមហ៊ុនធំដែលលក់អនឡាញណាអានេះក៏ជាផលវិបាកមួយដែរបាទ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 សូមអរគុណបាទតើវិធីណាខ្លះទៅដែលអាចជួយដល់អ្នកលើសទម្ងន់ឲ្យស្រកស្រុតចុះមកធម្មតាវិញតាមកម្ពស់តាមមាត្រតាមអាយុវិញនោះបាទហើយមិនប៉ះពាល់ដល់ជីវិតនោះបាទបាទចាំមើលខ្ញុំចំអត្ថាធិប្បាយបន្តិចទៅចុះអំពីរឿងអ្វីដែលយើងញ៉ាំថ្នាំតាមអនឡាញដែលធ្វើឲ្យយើងស្រកខ្លួនឲ្យអាចគុណវិបត្តិថាគ្រោះថ្នាក់បំផុតដល់ខ្លួនរបស់យើងទាំងនោះខ្ញុំជម្រាបបន្តិចទៅចុះ
ទីមួយរបស់អរិយដែលថាយើងថាញ៉ាំតែកហើយតែស្រកលោឬក៏មានពាក្យមួយទីថា tea talk ហ្នឹងណានេះគឺថាល្បីហ៎ហើយបងប្អូនខ្មែរយើងខ្លះឬបងប្អូនសាសគេក៏ដូចកាន់ mobile phone មកចង់ទិញខ្ញុំថាកុំប្រើអានេះមិនដឹងគេក្រុមហ្នឹងស្អីទេគឺថាគេឃោសនាថាអូអានេះគឺជួយឲ្យឆេះខ្លាញ់ឲ្យធ្វើឲ្យស្រកក្បាលពោះបាទធ្វើឲ្យជួយឲ្យស្រកកលោអីហ្នឹងគឺជាការឃោសនាអត្តសរភាពច្រើនយ៉ាងមើលទៅណាព្រោះប្រវត្តិបាទព្រោះរូបមន្តហ្នឹងជួយមិនដឹងស្អីជួនអីមិនប្រាប់យើងរូបមន្តថាអានេះជាគុណវិបត្តិមួយដ៏ធ្ងន់ធ្ងរដល់សុខភាពរបស់យើងបាទហើយគុណវិបត្តិដែលតាមដានមកទស្សនថ្ងៃនេះការដែលប្រើថ្នាំសម្រាប់កលោទៅតាមអនឡាញនេះគឺហៅថា TikTok ជាពិសេសឬក៏គេហៅថា skim tea អីហ្នឹងណាអាតែស្រក់កលោស្រក់អីហ្នឹងគឺថាបើតាមការស្រាវជ្រាវរបស់ខ្ញុំវាតាមដានបាទអាបាទមានគេមានប្រាប់ពាក្យមួយទៀតថា fat burning អញ្ចឹងទៅបាទបាទ fat burn ផ្សេងៗហ្នឹងមិនលក់នៅ pharmacy ប្រទេសនេះការដែលវាលក់នៅ pharmacy គឺថាអាចា complementary របស់ប្រាក់ថ្នាំបុរាណនេះដែរ complementary medicine ប៉ុន្តែរដ្ឋាភិបាលអូស្ត្រាលីនិងក្រសួងសុខាភិបាលជាន់ខ្ពស់គេ TGA ដែលអាមេរិកគេហៅ FDA ហ្នឹងគេមានលេខគេខ្ញុំចេះបង្រៀនខ្មែរយើងតែអស់មកវិសុខខ្មែរគេមើលថាហើយសាគេក៏ដូចតែមើលអសថា OSL AUSTL នឹងមានលេខនេះអានេះការទទួលស្គាល់ពីក្រសួងសុខាភិបាលជាន់ខ្ពស់បាទ OSL OSR តែ OSL មានន័យថាបងនឹងគឺថាព្យាបាលជួយបន្តសង្កា complementary គេអត់ប្រើថាថ្នាំបុរាណជួយគឺថាជំនួយជួយមកគេថាដូចថាយើងខ្លះអាគុំសមអាយុណាជួយក៏ជួយមិនបាន 100% ដូចថ្នាំព្យាបាលទេព្រោះយើងត្រូវការយល់កាន់មកហើយបងនឹងអត់ព្រោះត្រាក់ទេព្រោះរដ្ឋាភិបាលគឺក្រសួងសុខាភិបាលគេតាមដានត្រឹមត្រូវគេឲ្យយើងប្រើពេញមួយចំនួនធំដែលខ្ញុំឃើញអត្ថបទខាងផ្នែកវិទ្យាសាស្ត្រនោះគឺថាជាពិសេសនារីចង់ស្គមដល់ដល់ញ៉ាំទៅសັບទៅអត់មករដូវហើយយើងអត់យល់ឃើញថាអា TikTok ហ្នឹងវាធ្វើឲ្យយើងអស់រដូវអត់ដឹងខ្លួនណាដល់អញ្ចឹងទៅជួនអីវាច្រឡំទៅបាទបាទត្រូវហើយជួនអីយើងទៅជាមានផ្ទៃពោះអត់ដឹងខ្លួនអាហ្នឹងជាបញ្ហាមួយដែលមានបញ្ហាដែលមានផ្ទៃពោះដល់ដឹងខ្លួនឫសញ៉ាំអត់តែអត់តែមួយទៀតគឺថាញ៉ាំទៅគឺថាប៉ះពាល់ដល់ផ្នែករំលាយអាហារយើងហ្នឹងពវៀនយើងទៀតអាហ្នឹងគឺការសិក្សាមកហើយអង្គការក្រុមហ៊ុនអនដែលធ្វើប្រេកដាននឹងយើងមិនដឹងប្រភពមកពីណាអំឡុងគេរកលុយបានចំណេញរកលៀនរកកោនមានប៊ីលៀនដុល្លារមិនស្ទេបាទប៊ីលៀនធ្វើឲ្យស្គមប៊ីលៀនប៊ីលៀនដុល្លារពិសេសប៉ុន្តែវាគ្មានគេហៅថាការអះអាងឲ្យបានត្រឹមត្រូវប៉ុន្តែបញ្ហាពុយបរំប្រទេសមួយមួយគឺថាវានឹងផ្ដល់សម្ពាធទៅសុខាភិបាលសុខាភិបាលប្រទេសមួយមួយគឺថាកាលតែយើងមានបញ្ហាច្រើនគ្រោះថ្នាក់ច្រើនរោគច្រើនឧទាហរណ៍ខ្ញុំទៅពេលញ៉ាំតែអានឹងធ្វើឲ្យយើងរីករួយរីករួយទី1ទី2ចូលយើងចង់ក្អួតជាផ្សេងយើងជួយនឹងក្តៀនជួយនេះប្រសំខាន់បំផុតដែលខ្ញុំពុយបរំចេះប្រាប់បងប្អូនយើងគេថាពីអង់គ្លេសហៅថា electrolyte imbalance តែខ្មែរគេថាជាតិរ៉ែក្នុងខ្លួនវាអត់ស្មើភាពទេអញ្ចឹងយើងទៅលេងស្រុកខ្មែរមានតុល្យភាពបាទអត់មានតុល្យភាពដូចយើងទៅស្រុកយើងអីយើងទៅរៀនរស់ខ្លាំងយើងស្លាប់ដោយសារតែជាតិរ៉ែអត់មានតុល្យភាពទេមិនមែនដោយសារមេរោគស្លាប់យើងភ្លឹកមុនទេហើយនឹងជាតិអស់ជាតិទឹកទី2ព្រោះអាចជាតិ potassium តាមខ្ញុំមើលឯកសារច្រើនណាស់ការដែលអ្នកញ៉ាំតែហ្នឹងជាតិអ potassium ច្រើនពេកចេញពីខ្លួនទៅធ្វើឲ្យមានបញ្ហាបន្តប្រព័ន្ធតាជាវិត្រូវការបេះដូងវិត្រូវការអុយបេះដូងដើរធម្មតាដល់ទៅវិចេញអស់ច្រើនពេកមានបញ្ហាបេះដូងតែម្ដងអានេះជាបញ្ហាមួយហើយធ្វើឲ្យយើងក្រែមឬលមួកពើលមួសាច់ដុំនោះអានេះដែលគ្រោះថ្នាក់បំផុតហើយទី2គឺថាជាតិអស់ជាតិទឹកពីខ្លួនពេកយើងស្រកកឡូតាមពិតស្រកជាតិទឹកមិនស្រកខ្លាញ់ទេបងអានេះដែលយើងកើតយល់ច្រឡំបាទបាទបាទ
អានេះការយល់ច្រឡំយ៉ាងធំបំផុតគឺថាអស់ជាតិទឹកដោយសារអស់ជាតិទឹកពីខ្លួនមិនមែនអស់ខ្លាញ់ទេអាហ្នឹងតែគាត់ថាបំផុតឲ្យធ្វើឲ្យយើងអស់អស់ដែរនេះអង់គ្លេសហៅថា dehydration ហ្នឹងណាបាទ dehydration បាទត្រូវហើយបាទត្រូវហើយទី2ទៀតកណ្ដាលរឿងអីខ្ញុំចង់យល់បន្តិចទៅចោះថារឿងអីយើងអត់មករដូវគឺដោយសារតែកណ្ដាលយើងប៉ះពាល់ផ្នែកជាតិទឹកជាតិអីក្នុងខ្លួនទៅអាអរម៉ូនរបស់យើងវាអត់ស្មើអាហ្នឹងធ្វើឲ្យយើងមានបញ្ហាក្នុងការដែលយើងញ៉ាំតែស្គមហ្នឹងឯងមិនត្រឹមប៉ុណ្ណឹងទៀតអាចសារខ្លះគេស្រាវជ្រាវថ្នាំតែកៅស្លីមធីណាអាចធ្វើតែដែលធ្វើឲ្យយើងស្គមនោះគឺថាធ្វើឲ្យប៉ះពាល់ដល់កលៀននិងគិតកលៀនជាមួយនឹងថ្លើមរបស់យើងទៀតណាបាទបាទអាហ្នឹងតែបញ្ហាហើយមានបញ្ហាទៀតអានេះពីឯកខាងវិទ្យាសាស្ត្រគេថាឃើញដល់ថាចំណែកយើងចាំតែធ្វើឲ្យយើងពិបាកគេងពិបាកអីជាពិសេសទៀតធ្វើឲ្យយើងអាចហៅថាជាតិធម្មពលដែលយើងប្រើប្រាស់នោះអត់ស្មើភាពវិញណាមកធ្វើជាតិដោយសារអីតែគេមិនលក់ខ្ញុំឃើញខ្ញុំតាមដានមើលគឺជាតិស្រេកកាហ្វេដាក់ច្រើនពេកក្នុងហ្នឹងជាតិកាហ្វេច្រើនពេកធ្វើឲ្យនឹងមានគេងមិនលក់ធ្វើឲ្យអ្នកហ្នឹងដូចថា network ដូចថាលះហាក់ព្រួយបារម្ភតែដល់ហើយមិនចាំប៉ណ្ណឹងទេអាជាតិតែអស់នឹងវាមានប៉ះពាល់ទៅឆ្នាំដែលយើងលេខជាមួយដែលវាបញ្ជាចាញ់ជូននឹងឬមួយទៀតក៏ប៉ះពាល់ទៅឆ្នាំទីញ៉ាំហ្វាមស៊ីទៀតវាមានគេហៅថាប៉ះពាល់គ្នាពីអង់គ្លេសហៅ drug interaction បងអាចបងលោកបងអាចមានប្រសាសន៍ថាម៉េចដែរអានឹងគេ interaction ជាមួយអាឆ្នាំដែលយើងញ៉ាំរាល់ថ្ងៃដែលយើងទីញ៉ាំហ្វាមស៊ីបាទប្រតិកម្មបាទត្រូវអានឹងដែលយើងប្រួយបារម្ភបាទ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 អឺយើងឃើញសឹងតែគ្រប់គ្នាថាមានអ្នកខ្លះសម្រក់យ៉ាងណាក៏មិនព្រមចោះសម្ងន់ក៏មិនព្រមស្រក់តើមានអ្វីផ្សេងទៀតទេបាទក្រៅពីលេបថ្នាំទទួលទានតែម្យ៉ាងម្នាក់នោះឲ្យជួយបញ្ចុះសម្ងន់ហ្នឹងបាទបាទមិនពិបាកសោះអានេះខ្ញុំចេះនិយាយលេងបងប្អូនថ្ងៃនេះក៏ចឹងដែរបងប្អូនខ្មែរយើងក្តីសាស្ត្រនេះខ្ញុំចេះនិយាយលេងសើចណាបងបាទគឺថាយើងខ្ញុំនិយាយពីប្រមាថាយើងពីដើមយើងញ៉ាំដើម្បីរស់ឥឡូវយើងរស់ដើម្បីញ៉ាំអានេះជាបញ្ហាយើងបើយើងគិតជាយើងជាសត្វដូចគេដូចឯងដែរមកហើយសត្វគឺថាយើងមើលសត្វស្វានៅក្នុងព្រៃហ្នឹងវាស៊ីអីវាហើយវាខ្ចាយវាជុំឲ្យមួយថ្ងៃជួននេះញ៉ាំម្ដងខ្ចាយវាលេងធ្វើអីហើយវាហាប់វារមូលរហូតវារត់ចុះហក់ឡើងហក់ចុះសត្វអីដល់ទីដូចគ្នាសត្វខ្លាសត្វអីរត់ដេញសត្វហ្នឹងបើថាបានហុកអូមាត់កៃតើតែយើងសុខភាពបង្កើតបាទបង្កើតរោគខ្លួនឯងគេហៅ lifestyle disease បងអូនបាទនឹងអាហ្នឹងដែលជាបញ្ហាម្ល៉េះយើងញ៉ាំបាយជាមហូបអាហាររបស់យើងឬក៏ជាឆ្នាំរបស់យើងបើយើងញ៉ាំបាយម្ហូបអាហារជាឆ្នាំរបស់យើងគឺល្អទេតែបើយើងមិនចឹងទេថ្ងៃណាមួយយើងញ៉ាំឆ្នាំជំនួសម្ហូបអាហារវិញណាហើយខ្ញុំចង់បញ្យល់អំពីការដែលងាយស្រួលស្រក់កលោទៅតាមធម្មតាយើងត្រូវដឹងទីខ្ញុំចូលចិត្តពលិបបងប្អូននេះត្រូវដឹងខតា3ខទេទី1គឺ body mass index គឺថាតើទម្ងន់របស់យើងពិតប្រាកដទៅទម្ងន់យើងប៉ុណ្ណាបាទទម្ងន់មានប៉ុណ្ណាគឺទម្ងន់សាច់ដុំទេដែលយើងសប្តាហ៍ថ្ងៃនេះទម្ងន់យើងធ្ងន់ដោយសារខ្លាញ់ច្រើនពេកហើយរង្វាន់ទម្ងន់ខ្ញុំដាក់ពីខ្លួនខ្ញុំមិនដឹងបកប្រែជាខ្មែរមែនអា body mass index ហ្នឹងបាទលោកបងអាចទំហំមាឌមនុស្សហ៎បាទទំហំមាឌមនុស្សបាទបាទអញ្ចឹងខ្ញុំជម្រាបបងប្អូនបាទទំហំមាឌមនុស្សយើងវាត្រូវមានកម្រិតរបស់គេដូចថាបើយើងចង់ដឹងទម្ងន់យើងពិតប្រាកដចាពិតប្រាកដហ្នឹងគឺត្រូវយើងយកទម្ងន់យើងចែកនឹងកម្ពស់គុណនឹងកម្ពស់បាទអាហ្នឹងយើងដឹងច្បាស់តែយើងប្រាកដជាទម្ងន់យើងត្រឹមត្រូវមិនបើថាយើងលើសមានន័យថាជា BMI វាមានរង្វាន់គេបងណាបងប្អូនគឺថារង្វាន់នេះមានន័យថាគេប្រាប់មកយើងថាអាហ្នឹងបើប៉ះសិនគេចែកទៅឃើញទម្ងន់របស់យើងក្រោម18កន្លះអាហ្នឹងយើងថាយើងស្គមតែប្រឡប់8 10កន្លះទៅ24កន្លះ39មកសក់ខ្មៅយើងចូលចិត្តថា23កន្លះ39បានណាប្រឡប់ហ្នឹងគឺថាយើងល្អមកអាហ្នឹងគឺជាទម្ងន់របស់យើងត្រឹមត្រូវ
ហើយបើយើង24ទៅ28អានឹងយើងលើកគីឡូអានឹងយើងនឹងអាចមានបញ្ហាហើយខ្ញុំបន្តមកពី29ឡើងទៅអានឹងគឺយើងគេហៅថាលើកគីឡូខ្មែរថាថតចំនួនលក្ខណៈគ្រោះថ្នាក់អាចបាទបាទគ្រោះថ្នាក់បានខ្ញុំបង្ហាញនេះមុននឹងជម្រាបថាថតបន្ថយគីឡូមិនចោះខ្ញុំអោយយល់អំពីរង្វាន់ទាំងមុនយើងសិនបើយើងមិនយល់ទេអានឹងពិបាកនិយាយបរោះយើងមុនទៅចោះបាទយើងមិនអត់មានដឹងចេះគិតទេយើងមើលខ្សែទីម៉ែត្រវាស់ក្បាលដែរវាស់ក្បាលពោះយើងជុំវិញក្បាលពោះយើងកន្លែងផ្សិតហ្នឹងបើប្រសិនយើងឃើញថាបរោះយើងមិនឃើញថាពីលើសពី90ទៅ100មានន័យថាយើងនឹងអាចមានបញ្ហាណា increase risk មានបញ្ហាមានន័យថាយើងអាចមានរោគទឹកនោមផ្អែមឬឈាមឡើងខ្លាំងណាស់បាទតែបើលើសពី100ទៅ90ហ្នឹង90សង់ទីម៉ែត្រសង់ទីម៉ែត្របាទបាទបាទសង់ទីម៉ែត្រមកហើយខ្ញុំបង្ហាញទៅលោកបងឃើញនេះចាំមើលបាទបាទឃើញទេបើអានេះគេថាឃើញពាក្យប៉ុលអាឃីវចាស់និងកំហំនឹងអាកំហំនឹងគេហៅថាអានឹងរីសហាយរីសមកបាទហើយមែនគឺថាវត្តទៅគឺថាមួយមួយខ្ញុំទីមិនខុសតែវត្តទៅគឺដឹងថាអ្នកនឹងមិនថាតឡើងចូលកំហំឬឃីវនឹងគឺភាគទាំងនៃថងនៃឈាមឬកូលេស្តេរ៉ុលឬក៏ថ្នាំទឹកនោមផ្អែមអាចរកម៉ែត្រនឹងនៅណាបានបាទបាទអរិទិញម៉ែត្រនឹងធម្មតាបើនេះម៉ែត្រខាងផ្សារម៉ែត្រម៉ែត្រសពុតម៉ែត្រកណាត់បាទបាទម៉ែត្រកណាត់ទៅហើយយើងគោះណាទៅជុំជម្រាបនេះថាបើប្រសិនជាយើងញ៉ាំទៅបើជាក្បាលពោះនារីក្រោម80មិនអីទេបាទតែនារីលើសពី80ទៅ90អានឹងនឹងមានបញ្ហាពី90ឡើងទៅគឺបញ្ហាតែម្ដងនារីក្បាលពោះត្រូវតូចជាងយើងបាទឬគេតូចជាងយើងពោះនារីពាក្យអង់គ្លេសអូនលោកបងអាចជម្រាបថាគេហៅថា pear shape មិនpear shape មានន័យថាកន្លែងជំរុបខ្លាញ់របស់គាត់នៅតាគៀផ្លែផ្លែឈើបាទបាទផ្លែណាបាទបាទផ្លែផ្លែបាទអូខេបាទបាទបាទផ្លែផ្លែហ្នឹងគឺថាផ្លែហ្នឹងគឺថាតាគៀនារីធំជាងបុរសតែបុរសយើងក្បាលពោះនេះខ្លាញ់កន្លែងជំរុបដាក់ខ្លាញ់គឺក្បាលពោះយើងបាទមិនហើយយើងចង់ដឹងរវល់ដើម្បីចង់សម្រោគីឡូរបៀបមិនគឺយើងគិតដឹងទៅមកថាមនុស្សទម្ងន់អធិថាទម្ងន់70គីឡូតែកម្ពស់គាត់តែ1ម៉ែត្រកន្លះបាទមានន័យថាគាត់លើសគីឡូគាត់ប្រហែល20គីឡូប៉ុណ្ណឹងអា20គីឡូនេះគឺជាខ្លាញ់បាទបាទបាទយល់ទេមិនសាច់ទេណាបាទមិនសាច់ទេអានេះតែបញ្ញាម្ល៉េះបើបងប្អូននៅប្រទេសអូស្ត្រាលីមើលទូរទស្សន៍ Channel 9ថ្ងៃសៅរ៍មុនកន្លងទៅនេះគឺល្អណាស់គេនិយាយអំពីគេមានម៉ាស៊ីនគេមកយកកញ្ចក់មុខម៉ាស៊ីនប្រាប់គេថាគីឡូយើងតែយើងនេះបាទទំកប់មុខនឹងអីនឹងទំនួននឹងវាថាលើថាយើង50គីឡូតែម៉ាស៊ីនវាចេញមក70គីឡូហើយវាម៉ាស៊ីននោះវាប្រាប់ថាអ្នកឯងខាតអាយុ20ឆ្នាំអ្នកឯងស្លាប់មុនអាយុអ្នកឯង20ឆ្នាំយល់ខ្ញុំនិយាយណាបាទមកហើយបាទម៉ាស៊ីននឹងដឹងម្លេះខ្ញុំចង់ជម្រាបបងប្អូនយើងវោះនេះក៏បានម៉ាស៊ីននឹងជួយ20មនុស្សដែរដើម្បីឲ្យប្រយ័ត្នជួយ20មនុស្សបាទត្រូវហើយអានេះបាទ20មនុស្សឲ្យយើងដឹងថាយើងរស់បានតែព្រោះដោយសារអីវាស្លាប់មុនអាយុដោយសារតែយើងលើគីឡូខ្លាំងអាខ្លាំងនឹងធ្វើឲ្យយើងលើឈាមទឹកផ្អែមរោគបេះដូងរោគអីឡាក់នឹងឡានទាំងឯងបាទហើយខ្ញុំចង់បញ្ជាក់ថាថាស្រកគីឡូរបៀបម៉េចខ្ញុំចង់ចូលសាច់រឿងមកធ្វើម៉េចឲ្យដឹងគីឡូយើងលើប្រមាណយើងបន្ថយឲ្យត្រូវគីឡូយើងដែលលោកបងជំរាបមិនថាគេហៅទៅទម្ងន់របស់យើងពិតប្រាកដប៉ុណ្ណាបាទឲ្យវាសមាមាត្រឲ្យវា proportional ទៅនឹងមាត្ររបស់យើងកម្ពស់របស់យើងនោះបាទបាទត្រូវហើយព្រោះយើងកើតមកជាសត្វដូចគេមិនហើយសត្វមានមិនដែលលើសគីឡូទេបាទតែវាឆ្អែតវាឈប់យើងគេថាមានពេលមិនយើងបង្កើត3ពេលដល់3ពេលយើងបង្កើត5ពេលទៀត morning tea lunch time afternoon tea
ហើយនឹង dinner ហើយជួនឯង supper ទៀតណាយើងមានការហូបចុកវាលើសចំនួនរបស់គ្រួសារយើងណាខ្ញុំប្រៀបថាមនុស្សជាឡានចុះលោកអូនខ្ញុំជាឡានចាយើងចាក់សាំងម៉ាកណាទី1យើងចាក់សាំងប៉ុណ្ណាបើយើងបើមួយថ្ងៃតែត្រឹមតែ10គីឡូតែបើយើងចាក់សាំងនឹងរត់ដល់15 15គីឡូតែ5គីឡូដែលយើងអត់ប្រើនេះអាសាំង5អាកលថាអាសល់ប្រហែលមានថា5លីត្រនេះតែយើងទៅណាអានឹងត្រូវជាខ្លាញ់វាបង្កើតទៅជាខ្លាញ់គ្រូយើងឆ្លាតណាដោយការបញ្ចូលនិងបញ្ចេញត្រូវស្មារតីគ្នាអញ្ចឹងដូចតែខ្ញុំជម្រាបអញ្ចឹងដូចយើងទៅសັດស្វាវាយ៉ាងតែចែកទៅជប់មានន័យថាធម្មពលត្រូវការប៉ុណ្ណាប៉ុណ្ណឹងវាជប់ហើយហើយយើងនៅតែញ៉ាំទៀតហើយយប់យើងបន្ថែមទៀតយើងអត់បើកឡាននេះយប់ឡើងយើងថែមមកថា20លីត្រទៀត20លីត្រនេះយើងអត់គេអត់បើកទេយើងគេមកណាមក20លីត្រហ្នឹងទៅតែនៅក្នុងក្បាលពោះយើងទៀតហើយបើយើងសក់ខ្មៅយើងទៀតជនជាតិអាស៊ីយើងខ្លាញ់ហ្នឹងមិនត្រឹមតែក្នុងការក្បាលពោះយើងវាណែនពេកវាទៅរុំក្នុងខ្លួនយើងក្នុងពោះក្បាលយើងហើយចាំមកវាទៅចូលថ្លើមយើងទៅជាខ្លាញ់ក្នុងថ្លើមគឺគ្រោះថ្នាក់ទៀតមហារីកថ្លើមទៀតណែក្រោយណាបាទហ្នឹងមួយទី2ទៀតការបន្ថយឲ្យតែយើងដឹងធម្មពលទី1កាឡូរីយើងញ៉ាំទៅតើកាឡូរីប្រមាណយើងត្រូវដឹងទៀតម្ល៉េះគេក្នុងបាទរបស់ដែលញ៉ាំរងក្នុងកញ្ចប់មួយវាប្រាប់យើងថាប្រមាណកាឡូរីប៉ុន្មានគីឡូជូលតែយើងមិនដឹងគឺយើងបញ្ហាតែបើយើងញ៉ាំទៅតាមត្រឹមរបស់ឆ្អែតហើយយើងញ៉ាំទៅរបៀបរបបបុរាណយើងចេញទៅក្រៅយើងញ៉ាំកំគិតតែយើងគិតព្រួយបារម្ភយើងមានបញ្ហាចិត្តសាស្ត្រវិញពួកយើងបង្កើតហូបវិញយើងមិនដែលឮទៅមកខ្ញុំជម្រាបតាមបងនឹងថាប្រអប់ឬបងថាបែបជា100ឆ្នាំមុនតើយើងមាន McDonald's តើយើងមាន KFC អត់តើយើងមាន Pizza Hut អត់អាហ្នឹងគឺយើងបង្កើតតែបង្កើតយើងដាក់ធម្មពលច្រើនពេកហើយថាពាក្យអត្តន័យថាគេ refine food refine food មានតែនេះបាទមានតែម្ហូបអាហារដែលយើងញ៉ាំសប្តាហ៍នេះគឺថាវាដាក់ទៅគឺថាវាជ្រាបចូលក្នុងខ្លួនយើងយ៉ាងលឿនណាវាចូលជាតិពីមួយគេហៅថា glycemic index បាទតើយើងញ៉ាំជាជ្រាបលឿនពេកអាអង់សូលីនក្នុងខ្លួនយើងវាទប់មិនឆ្នេះទេវាមិនអាចបន្ថយតន់ពេលវេលាទេម្ល៉េះវាមិនអាចនាំជាតិធម្មពល glucose គេហៅជាតិ carbohydrate យើងថាកាមខាប់ណាមិនអាចនាំជោគបាទជោគកោសិកាយើងឆេះអាហ្នឹងគឺជាបញ្ហាដល់យើងលើកាឡូដោយសារតែយើងញ៉ាំលើកាឡូបាទបាទខ្ញុំចង់ចែករំលែកដល់ទស្សនិកជនយើងដែលនិយមតាមដានហ្នឹងបាទក្នុងចង់ជម្រាបថាមានសេចក្តីរាយការណ៍មួយក្នុងប្រទេសអ្នកមានប្រកាសដូចជាសហរដ្ឋអាមេរិកជាដើមគេចំណាយធនធានច្រើនណាស់គ្រាន់តែរឿងចង់បញ្ចុះទម្ងន់ហ្នឹងបាទក្នុងសេចក្តីរាយការណ៍ការស្រាវជ្រាវមួយស្ទង់មតិមួយពេលថ្មីៗនេះបាទពីគេហៅថា Mayo Clinic ណាគេលានឋាន Mayo ហ្នឹងបាទនៅក្រុង Ohio បាទប្រទេសរដ្ឋ Ohio សំទោសនៅសហរដ្ឋអាមេរិកហ្នឹងអ្នកចូលរួមផ្ដល់យោបល់ 83% 83% ក្នុងចំនួនមនុស្សប្រមាណហ្នឹងបាទថាគេមិនគិតអំពីរូបរាងរបស់គេជាកត្តាចម្បងទេដើម្បីសម្រកទម្ងន់តែគេគិតព្យាយាមសម្រកទម្ងន់ដើម្បីថែរក្សាសុខភាពទៅវិញពីព្រោះគេខ្វល់ខ្វាយនឹងបញ្ហាសុខភាពមិនមែនមកពីរាងវាមិន slim វាមិនស្រឡូនវាមិនដូចថាតូចច្រឡឹងអីនោះគេលែងគិតហើយគេគិតអំពីបញ្ហាសុខភាពបាទពលរដ្ឋអាមេរិកកាំង45លានអ្នកក្នុងមួយឆ្នាំនាំគ្នាតមមុខចំណីអាហារឬក៏បរិភោគប្រយ័ត្នប្រយែងមិនឲ្យលើសចំណុះហើយចំណាយធនធានសរុបក្នុងមួយឆ្នាំនោះដល់$33,000ទៅលើផលិតផលសម្រាប់សម្ងន់បាទចង់ជម្រាបសួររោគអសុខការីថាតើមានវិធីពិសេសណាមួយបាញ់មិញលោកមានផ្សះហើយថាតាមរបៀបបុរាណទៅគុំនេះពេកឲ្យនេះទៅតើផ្ដើមពីជ្រុងណាដើម្បីជៀសវាងកុំឲ្យឡើងសម្ងន់ណាបាទដល់ឡើងហើយបាក់សម្រក់មកវិញណាបាទ
បាទមានងាយបំផុតជាមួយខ្ញុំជម្រាបខ្លីសិនហើយបើខ្ញុំវាឲ្យអត្តសบายឆ្លាតបាទបាទគឺថាទីមួយយើងមានលទ្ធភាពមួយគឺថាយើងញ៉ាំរបស់ណាដែលយើងតសុខភាពរបស់យើងមានន័យថាខ្ញុំជម្រាបតាមហូបខ្មែរយើងទៅចោះស្រួលបាទលើបើយើងញ៉ាំធ្វើម្ហូបរបៀបខ្មែរយើងបុរាណនៅស្រុកស្រែយើងយើងធ្វើសឡុកកូនចោះសឡុកកូនស្រុកស្រែយើងមានតែបន្លែនិងកូលីនិងគ្រឿងក្រៅនិងជាមួយតែនឹងត្រីសឡុកកូនត្រីបំមន់តើយើងមន់មួយយើងញ៉ាំប្រហែលអ្នកដងតែមន់វិតិចយើងដាក់សាច់តិចមកគ្រូយើងត្រូវការតិចហើយយើងអត់សូវដាក់ខ្លាញ់អានឹងតែបញ្ញាគ្រូយើងមិនត្រូវការខ្លាញ់ប៉ុន្តែខ្លាញ់មនុស្សយើងត្រូវការខ្លាញ់តែវាយើងដាក់ទៅវាតិចខ្លួនយើងវាប្រើអស់បាត់ហើយមកដូចសឡកកកោមិនលក់ទឹកគ្រឿងយើងសិតតែបន្លែជាមួយត្រីហើយបើយើងនិយាយសឡកប្រហើក៏ដូចគ្នាដែរអានឹងនេះរៀបបុរាណនិយាយញ៉ាំណាឡើយយើងមិនងាយឡើងកាឡូទេព្រោះវាអត់មានធម៌ពលអ្វីប៉ុន្មានចូលក្នុងខ្លួនយើងហើយយើងចំណាយវាច្រើនជាងទៀតគេថាយើងចំណាយជាងនឹងចំណូលគឺយើងស្គមតែយើងចូលចំណុចចំណូលច្រើនជាងចំណាយអានឹងវាឡើងកាឡូបាទអានឹងគេថាយើងត្រូវការផ្លាស់ប្ដូររបៀបញ៉ាំរបស់យើងយើងមកប្រទេសជន់ប្រទេសជឿនលឿនជឿនលឿននឹងគឺជឿនលឿនទៅផ្លូវការគ្រប់ចុកទៅផ្លូវខុសដែរពុយបន្តែយើងសบายគឺត្រូវសบายខាងផ្លូវចិត្តតែអញ្ចឹងយើងពិបាកផ្លូវចិត្តអានេះចៅបញ្ហាចិត្តសាស្ត្រវិញទៀតបើយើងចេញទៅក្រៅយើងញ៉ាំបន្តែនៅផ្ទះយើងមានលទ្ធភាពនឹងទូត្រាវាបានទូត្រាមានន័យថាអេនៅផ្ទះថ្ងៃនេះយើងនៅផ្ទះរីស្រោបកោទៅអូនិយាយឡើងមិនលក់ទឹកគ្រឿងទៅរបស់ហ្នឹងដែលយើងញ៉ាំហាច់បាយយើងញ៉ាំបាយអង្គសម្រាប់អសម្រូបទៅសម្រាប់ពេកបញ្ហាហើយយើងកុំញ៉ាំច្រើនពេកយើងមើលតើតើធម៌ពលខ្លួនយើងត្រូវការប៉ុណ្ណាយើងញ៉ាំតាមលទ្ធភាពរបស់យើងអានឹងមិនមែនងាយនឹងទូត្រាដែរតែបើយើងញ៉ាំហើយយើងអាសាឆិចមួយគីឡូយើងអានឹងយើងដឹងយើងអាចដឹងតែបញ្ហាការញ៉ាំហូបចុកនេះមួយទៀតគឺថាអ្នកខ្លះដោយសារតែយើងពិបាកចិត្តយើងព្រួយចិត្តយើងអីនឹងអានឹងធ្វើឲ្យយើងញ៉ាំដោយអត់គិតគូរដែរអានឹងគេហៅរោគបាក់ចិត្តទឹកចិត្តអានឹងយើងត្រូវការព្យាបាលហ្នឹងតែមិនចឹងយើងមិនងាយស្រោបរោគបាក់ថា depression ឬក៏ anxiety ឬក៏បាទនឹងមួយដែរមកយើងត្រូវគិតចំណុចមួយទៀតចំណុចទី2យើងចាំចម្រៀងអំពី calorie រួចអមមិញយើងត្រូវដឹងថារបស់របរមួយ calorie យើងត្រូវរៀនសូត្របន្តិចទៅសពថ្ងៃដុកទ័រ Google ក៏ល្អដែរពីដើមដុកទ័រ Google មិនសូវល្អទេប៉ុន្តែដុកទ័រ Google គួរសមដែរកន្លែងខ្លះល្អហើយយើងមើលទៅថាអីយ៉ាមួយយើងដាក់ Big Mac មួយតើវាមានប្រមាណ kilojoule ហើយយើងប្រាប់យើងទៀតថាប្រមាណដើរប្រមាណកាឡូបានឆេះ Big Mac មួយហ្នឹងបាទយល់អានេះគឺជាការសំខាន់ណាស់បងចាំគេយើងញ៉ាំចោះពេលជិញ្ចេញទៅក្រៅពេលមកផ្ទះវិញយើងគិតអីយ៉ាអញគួរញ៉ាំអ្វីដែលប្រសពភាពយើងគឺជាពិសេសយើងត្រូវញ៉ាំរបស់របរណាមានជាតិជីវជាតិច្រើនវីតាមីនច្រើនបងបងលោកមានវីតាមីនច្រើនមានអ្វីមានតែក្រៅពីបន្លែផ្លែឈើហ្នឹងឯងវីតាមីនច្រើនទី2គឺមានជាតិរ៉ែហ្នឹងទី3ជាតិសាច់យើងថាខ្លួនយើងត្រូវការជាតិសាច់ដើម្បីបង្កើតសាច់ដុំវិញតែត្រូវញ៉ាំជាតិខ្លាញ់តិចនិងជាតិបាយតិចបាទអានេះសំខាន់ណាស់តែបើយើងបញ្ចេញធម៌ពលច្រើនណាស់ឥឡូវយើងកម្មកកយើងត្រូវការធម៌ពលច្រើនយើងញ៉ាំបាយច្រើនវាអត់បញ្ហាពួកយើងចាក់សាំងច្រើនប៉ុន្តែយើងបញ្ចេញយើងបើកឡានច្រើនយើងបញ្ចេញធម៌ពលច្រើនលក្ខណៈទី3ដែលស្រកកលោធម្មជាតិគឺថាយើងត្រូវការលវលរហូតគេហៅថាហាត់ប្រាណហាត់ប្រាណជាអត្តន័យថ្មីរបស់យើងយើងបង្កើតទេយើងនិយាយបើយើងគិតទៅពី1000ឆ្នាំមុនតើយើងមានហាត់ប្រាណនេះវាអត់ទេវាលវលមួយថ្ងៃមួយនេះបាទដើម្បីគាត់ថាបាទដល់បាញ់សាប់រន់ចុកឥឡូវយើងចង់ញ៉ាំបាយគាត់ថាដាក់ស្រឹកដាំស្រូវភ្ជួរស្រូវហើយស្រូវរមមកច្រូតស្រូវវាយស្រូវរមបានញ៉ាំហើយបុកសឹកស្រូវហ្នឹង
ដូចសម័យប៉ុនប៉ុនរំបានញ៉ាំគឺយើងឆេះថាមពលឡូរួចលទ្ធផលចុងក្រោយគឺយើងមិនលើកកាឡូទៅរួចទេយើងញ៉ាំដើម្បីរស់អានេះជាបញ្ហាសុខភាពនេះបាទរួចយើងមពលឡូមកបើមានទេលទ្ធភាពមើលកោះគេហៅ Blue Island ណា Blue Zone ណា Blue Zone មានអ្នកគេចង់ដឹងថាជនជាតិដែលរស់បាន100ឆ្នាំឬកាល supply អីណាដូចជនជាតិជប៉ុនជា Okinawa Island រស់បាន100អ្នកជាងអាយុ100ជាងណាដោយសារអ្វីដោយសារអ្នកហ្នឹងរវល់រហូតអញ្ចឹងអត្តន័យនិយាយថាហាត់ប្រាណ exercise នេះគឺជាបង្កើតអត្តន័យក្រោយដោយសារយើងបង្កើត mobile phone យើងបង្កើតគេហៅ office work យើងបង្កើតបាទបាទការងារ live អីចឹងបាទធ្វើឲ្យមនុស្សមិនសូវសកម្មបាទត្រូវហើយបាទអត់សកម្មម្ល៉េះយើងអត់បញ្ចេញធម៌ពលទេម្ល៉េះយើងអង្គុយមួយថ្ងៃវល់ល្ងាចម្ល៉េះខ្ញុំជូនជាបងប្អូនខ្ញុំមកធ្វើការក្តោយនៅ office ក្តោយយើងឆ្លៀតគេថាកន្លះម៉ោងយើងដើរចុះដើរឡើងបន្តិចណាប្រហែលមួយទី2ទៅមកអង្គុយទៀតណាឬក៏ដើរតែនៅទាំងទៅញ៉ាំបាយយើងដើរយើងមិនបាច់ជីឡានគាត់ថាកន្លះគីឡូមួយគីឡូដើរទៅញ៉ាំបាយទៅបាទកន្លះគីឡូអីណាឬក៏ឡើងចដើរចុះចដើរគុំចដើរយន្តបាទតែខ្លះដល់ស្វ័យចិត្តខ្ញុំបាទពេលដែលដើរចដើរឡើងចុះចដើរហ្នឹងដូចថាយើងនៅជាន់ទី3យើងធ្វើការនៅជាន់ទី3យើងដើរចុះទីចុះឡើងហ្នឹងគឺយើងឆែកថាមពលច្រើនណាបាទអានឹងនេះសំខាន់បំផុតហើយបើយើងថាយើងចង់ទៅទិញអ្វីបន្តិចពីផ្ទះយើង1គីឡូគាត់ថាចង់ទៅទៅគាត់ថាឡើងឡានទៅទៅទិញដែរទៅជីដែរជីឡានដែរបើយើងដើរទៅឆេះថាមពលបារអានោះវាស្មើភាពការដើរការរវល់ធ្វើឲ្យមិនត្រឹមតែធម្មតាធ្វើឲ្យបេះដូងយើងក៏ល្អសុខភាពយើងគ្រប់យ៉ាងទាំងអស់ជួយយើងទាំងអស់អានោះសំខាន់បំផុតម្ល៉េះយើងគឺគួរកន្លែងនេះបាទហើយទីក្រទី4ណាបាទក្នុងភាពទី4ខ្ញុំជួយចិត្តឲ្យបញ្យល់បងប្អូនជុំនិយាយផ្លូវចិត្តសាស្ត្ររបស់យើងគឺខ្លះគឺថាយើងត្រូវការអ្នកដែលបញ្យល់យើងក្នុងផ្លូវចិត្តរបស់យើងគាត់ខ្លះទុំមិនឆ្នះព្រោះខ្មែរយើងថាពាក្យថាដូចថាយើងមហច្ឆតាយើងវាខ្លាំងទេទុំមិនឆ្នះនេះតែឃើញតែឃើញចង់ញ៉ាំបាទអានេះគេហៅថា behavioral treatment ណាបាទអានេះគឺត្រូវការគាត់តើទួតត្រាប់ចិត្តរបស់យើងនេះអា mindset យើងនេះតែយើងមិនទួតត្រាប់បានទេយើងញ៉ាំតែពីពីទុកមួយមួយមួយមកជួបខ្ញុំខ្ញុំលេងថ្ងៃនេះក៏និយាយលេងសើចដែរអូមិនស្រកគីឡូកាយតែអត់ទេចឹងខ្ញុំដាក់លុយចូលបែង account ខ្ញុំតាក់អមខ្ញុំទុកមួយសេនណាខ្ញុំតែនៀននឹងចុះគីឡូស្អាតទៀតអានឹងមួយអានេះគឺផ្លែចិត្តសាមយើងញ៉ាំខ្លះនឹងញ៉ាំមកខ្ញុំទៅអាមេរិកបាទអាម្ចាស់ម្ចាស់នេះដល់ហើយសុំវិញហ្មងពលឹមឡើងគេថា breakfast គេ buffet ណាពលឹមឡើងងប់អាហ្នឹងគេធ្វើយើងមិនងាយច្រកគីឡូពូពលឹមថោកពេកហើយយើងញ៉ាំហើយញ៉ាំដូចតែទឹកគេហៅសូដាហ្នឹងគេថាញ៉ាំតែចិត្តគិតមកស្រឡាញ់អាហ្នឹងតែបញ្ហាបាទនេះបញ្ហារបស់សុខភាពបាទលោកលឹមសួរអឺឥឡូវក្នុងសម័យកាលមួយបច្ចុប្បន្នដែលមនុស្សម្នាមិនសូវមានពេលស្លកកោដូចលោកមានប្រសាសន៍បាទខ្ញុំក៏ចូលចិត្តដែរតែមិនសូវមានពេលទេពីព្រោះអីម្នាក់រវល់ធ្វើកិច្ចការមកដល់អស់កម្លាំងហើយធ្វើមិនបានទេបាទហើយយ៉ាងបាទបើសិនជាបានទៅវិញនោះគឺថាមួយខែប្រហែលបានម្ដងឥឡូវបាទបាទហើយដើម្បីធ្វើយ៉ាងម៉េចឲ្យវាស្រកសម្ងន់ពីព្រោះអីវាមើលទៅដើរទៅចូលចំណោមគេវាខុសគេអីយ៉ាងហ្នឹងទៅបាទតើការស្រកសម្ងន់តាមបែបវិទ្យាសាស្ត្រវេជ្ជសាស្ត្រប្រសើរជាងការសម្រក់សម្ងន់តាមបែបប្រើប្រាស់វិធីបុរាណប្រើធាតុផ្សំពីរុក្ខជាតិឬក៏យ៉ាងណាមួយណាល្អជាងបាទបើហាត់ប្រាណវាមិនគ្រប់គ្រាន់ចំពោះខ្ញុំបើមិនគ្រប់គ្រាន់ទេយើងនៅផ្ទះគេធ្វើនេះធ្វើនោះនិយាយដាក់ស្លមកផ្ទះអស់កម្លាំងមិនយល់ការអស់កម្លាំងណា
បាទដូចខ្ញុំកំណត់តែដាំស្លោការដាំស្លោនេះគឺជាការហាត់ប្រាណហើយយើងក៏យកកបិតមោហាននេះហាននោះបុកគ្រឿងហូបអីតិចតួចឬកំបាច់បុកគ្រឿងគេថានៅសល់កកោបាក់ពេកបុកគ្រឿងបាទខ្ញុំលេងផ្លូវកាត់រហូតខ្ញុំផ្លូវកាត់បាទធ្វើការយើងបុកគ្រឿងទុកទៅណាបាទអញ្ចឹងក៏បានឬក៏យើងបញ្ចេញធម្មពលពេលដែលយើងស្ដាំស្លោនេះហ្នឹងវាបើយើងទីរបស់គេហៅស្រាច់ស្រាច់ណាគេហៅអ៊ូបាភ្លាមអ៊ូបាអ៊ីតមកភ្លាមភ្លាមណាអ៊ូបាអ៊ីតអីហ្នឹងអានេះបញ្ហាហ្នឹងសិតទៅ process food បាទតើវាមានជាតិអំបិលច្រើនទេខ្លាញ់ច្រើនទេស្ករច្រើនទេផ្ដល់ឲ្យសុខភាពយើងអត់ល្អទេអានេះប្រហែលប្រឡាយតែបើថាយើងលើរវល់ពេកអត់មានពេលវេលាយើងញ៉ាំសាមញ្ញសាមញ្ញមានន័យថាឥឡូវបងចង់ញ៉ាំអ្វីអើលោកបងចង់ញ៉ាំអ្វីទៅលេខថាយើងតាំងថ្ងៃនេះចង់ឆាឆាបន្លែជាមួយសាច់មាន់សុខយើងដាក់សាច់សុខទៅណាឆាមួយផ្លែតែមិនប្រមាណយូរប្រហែលដាក់តែខ្លាញ់ប្រេងអូលីវអលអីទៅអានេះគឺសុខភាពល្អបងយើងបាយទៀតយើងញ៉ាំបាយគឺគេកុំច្រើនពេកយើងមើលដាក់ខ្លួនយើងតើតម្ងន់យើងប៉ុណ្ណាអត់ថាដូចខ្ញុំជម្រាបមិញថា70គីឡូកំពស់តែ1មេត្រាអាយ៉ាយើងត្រូវការសម្រក20គីឡូអានេះដែលជាបញ្ហារបស់ខ្លួនយើងត្រូវការប្រយ័ត្នណាអានឹងមួយហើយមានបញ្ហាច្រើនទៀតកាលណាតែយើងលើគីឡូយើងខ្វះគេតែជួនអីមើលនារីក្មេងៗក៏ឡោះទៀតគឺខ្វះគេព្រោះយើងរៀងមិនសូវស្វែលណាបាទសូវស្វែលតែមានឆ្នាំច្រើនតិចបាទឆ្នាំច្រើនណាមកឱសថមក Pharmacy គេបញ្យលយើងត្រូវស្រកគីឡូគឺខ្ញុំ Pharmacy ខ្ញុំមកចង់ស្រកគីឡូគឺខ្ញុំបញ្យលដោយសារតែឯងលើមានបញ្ហាលើឈាមមានទឹកដុសផ្អែមត្រូវធីចៃចៃចៃរកការបន្ថយនេះគឺมันពិបាកដែរប៉ុន្តែត្រូវការឆ្នាំដែរយើងចង់បានមានឆ្នាំលេខបាទបាទបាទឆ្នាំសំថ្ងៃដែលផ្អើលពិភពលោកធ្វើចាក់ណែលោកបងដឹងគេធ្វើចាក់ Ozempic ឬ Trulicity ហ្នឹងអានេះគឺចាក់ទៅគឺស្រកមែនមកទឹកចាក់មកមជុលស្រកមែនហើយការសិក្សាគឺមហាសិក្សាខ្ញុំពីតំពាល់ខ្ញុំគាត់ថាស្ដាប់នៅឯកទេសនិយាយឯអតីតមុនណាគឺជួយតាំងពីសម្រក3ដងរូប3ដងអីបាន 20% ទៀតណាហើយមានឆ្នាំមួយទៀតឆ្នាំខាងទីខាងក្រៅណាដើម្បីស្រូបជាតិខ្លាញ់អានឹងកាសេនីខែលដូចជាឆ្នាំនេះអូលីស្តេណានឹងញ៉ាំទៅតែទីតហ្វាមជាមិនចាយបានញ៉ាំទៅជួយកុំឲ្យជាតិខ្លាញ់ចូលខ្លួនយើងវិញនៅប្រវិតធំអានឹងក៏បានដែរឬក៏ជួយទីអាចារ្យឆ្នាំ complementary medicine អាតាមជួយបន្ទប់បន្សំក៏ជួយចុះដែរវាជួយឆេះថាមកពលខ្លះតែមិនមែន 100% ដូចឆ្នាំដែលអូស្អារទេដូចឧទាហរណ៍ខ្ញុំជម្រាបឆ្នាំលេបយូរ៉ាមីនយូរ៉ាមីននៅអាមេរិកមានប្រទេសណាក៏មានប៉ុន្តែឆ្នាំនោះគឺថាធ្វើឲ្យយើងលែងឃ្លានបាយតែម្ដងអូអាឆ្នាំចាក់សម្រាប់ទឹកនោមផ្អែមអូសាំពីទ្រីឌីស៊ីធីនឹងចាក់ទៅគឺថាយើងអត់ឲ្យឃ្លានទេធ្វើឲ្យកាលយើងអត់ឃ្លានគឺស្ទៀងសក់ប្រឡូឯងអានឹងគឺជាសំខាន់បំផុតគឺក្នុងកលអកបាទប៉ុន្តែប៉ះពាល់សុខភាពទេបាទដែលវាស្រកចំពោះឆ្នាំចាក់នឹងបើតាមការសិក្សាសព្វថ្ងៃគឺមិនទាន់ជាគេថាប្រកាសជាផ្លូវការពីអង្គការសុខភាពជាតិផ្នែកសុខភាពនៅឡើយទេអត់ប៉ុន្តែការសិក្សាយ៉ាងច្រើនដែលខ្ញុំតាមដានហើយអ្នកឯកទេសច្រើនដែលគេនិយាយគឺថាគឺភាគច្រើនមិនប៉ះពាល់ដល់សុខភាពមកទូសុខថ្ងៃនេះណាគឺតាមពីអូសាំពីអាធម្មចាក់នឹងដែលចាប់នៅចាក់ជួយអ្នកទៅផ្អែមហ្នឹងគឺជួយស្រកកលូនហាក់ដូចជាមិនប៉ះពាល់ធូនធ្ងរអ្វីនៅឡើយទេតែជួយការពារនិងជួយព្យាបាលទៅវិញការពារដោយរោគបេះដូងរោគលឈាមខ្លាញ់រោគបេះដូងឬលាក់នឹងឬក៏ជាតិស្ករច្រើនរហូតដល់គេពិសោធន៍ទៅនេះមហារីកទៀតមហារីកគឺថាកោសិកាមហារីកវារស់ដោយសារតែជាតិស្ករក្នុងខ្លួនមកចាក់នឹងទៅវាបន្ថយជាតិក្នុងហាក់ដូចជាមហារីកវាមិនរីកលឿនណាហើយវែងឆ្ងាយទៀតបាទខ្ញុំសុំកាត់ទៅនោះប៉ុន្តែច្រើនណាគេជួយអានេះ 80% អានេះ 15% នោះឡានមួយយូរ៉ាមីនគឺជាឆ្នាំម្យ៉ាងដែលលេខទៅគឺថា
វាអាចប៉ះពាល់ត្រង់ក្រែងតែពិបាកគេបើយើងទោះជាញ៉ាំពេលព្រឹកធ្វើឲ្យយកឃ្លានប៉ុន្តែទោះនេះយប់ឡើងយើងពិបាកគេខ្លះអត់អីក៏អីយើងប្រាំពេលរយៈខ្លីហើយយើងប្រើកុំសម្រុកខ្មែរប្រជាជនភាគច្រើនសម្រុកថាអូខែក្រោយឬក៏អាទិត្យក្រោយការគុំមួយការកូនការអីចឹងខំសម្រុកក៏លឿនបាទការសម្រក់លឿនពេកខ្ញុំជម្រាបបងប្អូនយើងទាំងអស់នេះបើស្រកស្រកឲ្យយឺតយឺតទៅតាមតាមដំណើរអាហ្នឹងល្អទៅវិញមុខក៏មិនជួយស្អីក៏មិនជួយតែពោះក៏មិនមានសង្វាពោះដែរតែដល់យើងដាក់អាថ្នាំយូរ៉ាមីនហ្នឹងវាចាំដឹកចេញឲ្យយើងញ៉ាំហ្មងរាល់ថ្ងៃហ្មងអត់ឃ្លានទេតែពីបែបទឹកឃើញថាស្រកច្រើនប៉ុន្តែមុខយើងមិនសូវស្អាតទេវាជួយតែសំខាន់បំផុតពេលយើងឈប់មកពេលយើងឈប់ញ៉ាំអាថ្នាំហ្នឹងទៅណាយើងបកគេហៅថាពីអត់ខ្មៃថាម៉េចបោសវិញអ៊ុនថាវាឡកវិញណាបាទបាទវាត្រឡប់មកវិញវាឡងមកវិញបាទបាទវាត្រឡប់មកវិញធ្វើឲ្យយើងឃ្លានកាន់តែខ្លាំងយើងញ៉ាំគឺថាដោយសារខួរក្បាលយើងខួរក្បាលយើងឆ្លាតម្យ៉ាងឆ្លាតដូចសត្វក្តាមសត្វកែបយ៉ាងសត្វក្តាមសត្វកែបគេរដូវភ្លៀងវាគិតទៅពីស៊ីហ្មងស៊ីឲ្យឆ្អែតខ្លាំងពេញពោះដល់ពេលខែក្រាំងខែក្តៅខែកាចែតគឺគេខ្លាំងហើយគេស៊ីខ្លាំងចាស់ដូចផូឡាបែអញ្ចឹងមនុស្សយើងអត់ដូចចឹងទេតែយើងញ៉ាំមួយថ្ងៃរួមមួយថ្ងៃឡើយតែយើងរបៀបថាស្រក់កលូលឿនពេកគោះបាវាប្រាប់ថាអូអសានមកដល់ប៉ុនប៉ុនមកដល់ទៀតសម័យប៉ុនប៉ុនមកដល់ទៀតបាទពេលដែលយើងការកូនហើយនេះដាក់មកដៃមកទុបមិនឆ្នែមកអាឃ្លៀនទុបមិនឆ្នែមកអាទុបមិនឆ្នែនឹងដែលវាឡើងចង់លើដើមទៀតណាបាទអានឹងដែលឆ្នាំដែលយើងមិននេះបើយើងមិនចេះត្រួតត្រាខាងចិត្តសាស្ត្ររបស់យើងអានឹងមានបញ្ហាអានេះចំពោះខ្ញុំណាបាទហើយអាអកតទី6នេះគឺខ្ញុំមិនចង់ឲ្យបងប្អូនធ្វើទេប៉ុន្តែខ្លះធ្វើខ្ញុំមិនភ័ក្រខ្លះគេទៅធ្វើគឺគេវះកាពះយើងធ្វើឲ្យទូចណាក៏បានចងកាពះក៏បានបាទគេហៅថាគេដាក់ mesh ហ្នឹងបាទបាទបាទអបយ៉ាត់គេហៅ bariatric surgery ហ្នឹងជួយគេធ្វើ bypass bypass មានន័យថាគេធ្វើ spin ណាពីពុកបាយយើងមកគេចង់ទៅពវិទទូចហ្មងអានេះគេថាធ្វើយើងអត់ឡើងកន្លោកានេះវាស្រកលឿនហ្មងព្រោះវាអត់មានបាទចង្រុកក្នុងក្នុងខ្លួនណាហើយយើងញ៉ាំប៉ុណ្ណាវាឆ្អែតប៉ុណ្ណាវាអត់ចូលកាពះហ្នឹងនៅកាពះវាប្រាប់ថាយើងវាអត់មានកាពះទៀតហ្នឹងបាទនោះវាស្របដែរប៉ុន្តែខ្ញុំមិនអោយមិនដែលជួយយោបល់រឿងអញ្ចឹងចឹងអោយធ្វើអញ្ចឹងចឹងតែមានតែមជ្ឈបាយនេះជួយមានតែសម្របទៅតាមវិធីធម្មជាតិបើយើងទ្រាំមិនបានសម្រាប់ប្រើឆ្នាំបន្តបន្សំមួយរយៈតែកាលណាយើងបានដល់កន្លងត្រឹមត្រូវកាបូតរង្វាស់រង្វាស់ទៅមុខយើងល្អហើយគឺយើងឈប់ហើយយើងចាប់ផ្ដើមរៀនសូត្រឲ្យពុះចេះទៅយើងត្រូវចងចាំថាយើងរស់ដើម្បីញ៉ាំមិនមែនញ៉ាំដើម្បីរស់ទេបាទអាញ៉ាំបាទអាញ៉ាំដើម្បីរស់ហ្នឹងវាផ្សេងអានេះសំខាន់ណាស់យើងយកទៅរស់ដើម្បីញ៉ាំអត់បញ្ហាឬមួយយើងត្រូវខ្ញុំចេះបង្រៀនបងប្អូនយើងចាំពីមួយម៉ាត់ទៀតថាយើងញ៉ាំថ្ងៃនេះមហូបអាហាររបស់យើងជាឆ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងញ៉ាំឆ្នាំជាមហូបអាហារយើងវិញបាទបាទអានេះដូចជាបញ្ហាមួយនោះការស្រកកលោមិនពេកជាបញ្ហាប្រមាណចំពោះខ្ញុំណាបាទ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 ខ្ញុំយើងសង្កេតឃើញទាំងអស់គ្នាថាមនុស្សដែលបរំក្រែងឡើងទៅមុនជាងគេហ្នឹងគឺថាភេទស្ត្រីស្ត្រីភេទបាទនារីភេទពេលណាគាត់ចាប់ផ្ដើមស្លៀកពាក់ទៅហើយបែបចង្អៀតបាទគាត់ចាប់ផ្ដើមដឹងខ្លួនពេលគាត់ចាប់ផ្ដើមដឹងខ្លួនគាត់ចាប់ផ្ដើមរកកម្មរកវិធីសម្រកបែបណាមួយខ្ញុំចង់ជម្រាបសួរថាតើការកែប្រែរបបហូបចុកបានស្គាល់ថាពីតាមហូបធ្លាប់ហូបច្រើនពេញកាពះហើយក្រោយមកក៏មិនសូវឆ្អែតទេក៏ពួកខ្លាចឡើងវាប៉ះពាល់សុខភាពមនុស្សដែរឬទេហើយគួរផ្ដើមធ្វើបែបណាដែរបាទឬក៏យ៉ាងម៉េចបាទលោកតាមជំនាញចំពោះខ្ញុំមិនប៉ះពាល់ទេដូចខ្ញុំថាបន្ថយបន្តិចម្ដងបន្តិចម្ដងបាទព
ាក្យខ្ញុំចូលចិត្តប្រើពាក្យថាទម្លាប់ជាធម្មជាតិទី2ពាក្យអង់គ្លេសវាថា habit your second nature you change យើងប្រាប់ដូរប្រាប់ពូទម្លាប់យើងពូយើងទម្លាប់ញ៉ាំច្រើនបើយើងញ៉ាំបន្ថយតិចម្ដងតិចម្ដងយូរទៅវាទៅជាញ៉ាំតិចឆ្អែតបាទឬដូចញ៉ាំអ្នកប្រៃនឹងញ៉ាំសាបអានោះខ្ញុំមកពីគ្រូសាខ្ញុំមកពីគ្រូសាញ៉ាំតែសាបឯងដាក់ប្រៃទាំងប្រៃមកអណ្ដាតជាអាចកន្លងបានសុខទុក្ខផងនៃសន្តានបាទអណ្ដាតនេះគឺថារំរឿងចាល់ជាគេគឺអណ្ដាតនៅទីនោះបាទគឺថាបើតាំងនិយាយពាក្យមិនប្រុសគេវាយយើងហ្មងតែនិយាយផ្អែមពេកគេស្រឡាញ់យើងអោបយើងហ្មងអណ្ដាតនឹងបែរតែមហូបហាដូចគ្នាគឺថាតែមិនប្រៃគឺមិនឆ្ងាញ់បាទមិនហើយមិនឆ្ងាញ់ម្ល៉េះយើងនេះដែលតែតម្លប់បើវាបន្ថយបន្តិចម្ដងបន្តិចម្ដងដែលថាយើងញ៉ាំច្រើនយើងបន្ថយបន្តិចម្ដងហើយវិជ័យនេះទៅធ្វើយើងឡើងកណ្ដុវិជ័យនេះមិនគួរថាឯងប៉ុន្តែបញ្ហាវិជ័យធ្វើយើងញ៉ាំឆ្ងាញ់ច្រើនហើយទីពីរវិជ័យមានមីសូយកទៀតធ្វើឲ្យយើងឈាមឡើងទៀតអំបិលវាធ្វើឲ្យឈាមឡើងម្ល៉េះអ្វីអ្វីពីដើម1000ឆ្នាំមុនយើងគ្មានអំបិលគ្មានស្ករគ្មានវិជ័យគ្មានអីទេគ្មានខ្លាញ់ទេតែយើងបង្កើតវាគឺគេហៅថាដូចខ្ញុំជំនាញចេះសូយកឥឡូវបងអូនដឹងថាបើយើងចង់ញ៉ាំស្ករពីតដើមវាអត់មានស្ករនេះ1500ឆ្នាំមុនយើងត្រូវការតំពីបន្ថែមនិយាយ7មួយឆ្នាំវិញយើងតំពីឡើងរួចស្គាមហ្នឹងបាទជាស្ករប្រហែលមួយប្រារៀបដៃយើងនេះតែបើយើងញ៉ាំបើយើងយកទៅស្ករនឹងអំពៅនឹងទៅមកងាស់វាប្រហែលគីឡូបានស្ករមួយស្ពាដូចទឹកខ្នុរតែមេបិទមកផ្ទះធំបានសមប៉ុណ្ណាឬមួយក៏ញ៉ាំក្រូចឥឡូវសិនយើងតន់សម័យពេកយើងយកក្រូចប្រសាទមកចំបាច់យកទឹកញ៉ាំអានឹងកំហោយើងចាំក្រូចតែមួយឆ្អែតបាត់ហើយជាតិស្ករតែបន្តិចឯងតែបើយក8 7 8មកចំបាច់គឺយើងជាតិស្ករ8ដងអានឹងនេះបញ្ហាដល់គ្រូយើងឡើងគ្រូឡើងអីអ្នកទឹកនំផ្អែមអត់ចុះទេអានឹងការយល់ច្រឡំនៃការហូបចុករបស់យើងគេហៅ refined food ឥឡូវពីអត្តន័យមួយទៀតគេហៅ ultra fine ឬ super fine អានឹងទៅជា type 3 diabetesគឺយើងភ្លេចផ្លាំងណាឆាប់មុនអាយុណាដូចតែយើងរោគអូវែងមុនអាយុអានឹងគឺដោយសារតែជាតិស្ករវា ultra fine ណាបាទ ultra fine អានឹងឯងបញ្ញាពុះអង់ស៊ុលីនវាមិនអាចទប់ទល់បាទវាមិនអាចទប់ទល់ពួកគាត់យើងប្រើជាតិអង់ស៊ុលីនប្រើធម្មពលច្រើនចំចិត្តមួយលំបងចឹងលំបងចិត្តមួយចឹងគឺគូក្បាលយើងប្រើជាតិធម្មពលច្រើនមែនតើតែដល់ជាតិធម្មពលវាច្រើនហួសហេតុកោសិកាគូក្បាលយើងមិនអាចប្រើធម្មពលនឹងអស់ទេព្រោះដោយសារតែអង់ស៊ុលីនវាមិនអាចនាំជាតិគ្លូកូសចូលកោសិកាគ្រប់គ្រាន់មកវាច្រើនហួសហេតុដល់ច្រើនហួសហេតុនឹងបញ្ហាបន្តបញ្ហាទីជាការរោគភ្លេចផ្លាំងដោយវាថា3 diabetes អាថា2យើងជាតិស្ករចូលលឿនពេកយើងញ៉ាំបាយវាចូលយឺតអាបាយកោសម្រោមឬក៏បាយឥណ្ឌាហ្នឹងណាវាចូលយឺតអាបាយដល់អាកោសម្រិតអាបាយស្ករសយើងជាមួយនឹងនំប៉ាំងសនវាលឿនមកវឹកចូលចូលតែអាចិតអង់ស៊ុលីនវាទីចុះអត់តាន់នេះអានឹងតែបញ្ញាយីហៅទឹកនំផ្អែមវាសាច់ជាតិស្ករវារត់នៅក្នុងសរសៃឈាមយើងមិនអាចប្រើប្រាស់ក្នុងកោសិកាយើងតាន់ពេលវេលាអានធ្វើឲ្យយើងទឹកនំផ្អែមអានឹងវាសាច់អញ្ចឹងបាទឬគឺគេហៅ lifestyle disease យើងបង្កើតខ្លួនយើងណាបាទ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 សំណួរចុងក្រោយរបស់ខ្ញុំលោកលឹមសួរបាទក្នុងនាមលោកជាអសតការីអ្នកឯកទេសខាងសំឆ្នាំតាតើលោកផ្សំឆ្នាំសម្រាប់អ្នកជំងឺមានបញ្ហាលើសទម្ងន់នឹងតាមវេជ្ជបញ្ជាបាទហៅថាអរដំណងនោះច្រើនជាងការណែនាំពីវេជ្ជមនុស្សឲ្យហាត់ប្រាណឬក៏តមអាហារខ្លះឬក៏មិនចាំបាច់ប្រើឆ្នាំបាទចំពោះខ្ញុំឲ្យតែអ្នកដែលមកជាវឆ្នាំខ្ញុំគឺខ្ញុំតែងតែឲ្យយោបល់ទៅតាមបាទបុរាណមកទៅតាមគេហៅធម្មជាតិគឺខ្ញុំភាកច្រើនគឺថាមិនជំញាប់លឹកលេខទ្រាំមិនបានខ្ញុំត្រូវតែដូចខ្ញុំជំរាបមកមិញចា
បន្ថយបន្តិចម្ដងបន្តិចដតបណ្ដាលគេនឹងធ្លាប់ទៅទម្លាប់ជាធម្មជាតិទី2បាទដូចយើងធ្លាប់នៅកន្លែងត្រជាក់យូរទៅវាស្ងប់បាទដូចគ្នាបើថាយើងធ្លាប់នេះមួយយើងដាក់លើកសាច់ដុំទៅចុះឃើញនារីនារីក៏លើកសាច់ដុំមកចាស់ថ្លៃអានេះគឺថាយើងបង្កើតតែបើយើងចេះចង់បង្កើតអ្វីមួយដែលបង្កើតសាច់ដុំបានគឺវាបានដោយសារយើងចេះថាបុគ្គលចោលអានឹងគឺបញ្ហាមួយដែរការហូបចុកខ្ញុំជម្រាបបងប្អូនយើងមិនថាយើងទ្រាំមិនបានទេយើងអាចញ៉ាំថ្នាំជាហៅថាជំនួយជំនួយគឺថ្នាំដែលណាដែលយើងគិតថាយើងទប់មិនរួចមកផ្លូវចិត្តរបស់យើងទប់មិនរួចអានឹងយើងញ៉ាំចុកតែយើងមើលថ្នាំមួយណាដែលសមស្របជាមួយយើងដូចជាមុខវិជ្ជាអសតការីតែងតែជួយបងថាលើទៅតាមផ្លូវបុរាណសិនលើទៅបថយធម្មពលសិនលើកុំគិតថាញ៉ាំពេលតែពីញ៉ាំឥឡូវតែយើងញ៉ាំការគេអតិនេះមកពីផ្ទះមកផ្ទះវិញយើងទឹកថាអូអញទៅចូលធម្មពលច្រើនណាស់ម្ល៉េះក្នុងចន្ទវិជាពុទ្ធពហុហ្នឹងយើងបន្ថយបោះមានន័យថាយើងញ៉ាំបន្លែច្រើនផ្លែឈើច្រើនបាទសឡសឡុកសម្រាប់ខ្មែរយើងទៅណាសឡកពោសឡសហើយលុតទឹកគ្រឿងទៅអានេះគឺយើងគេថាក្រាបបានដល់ចាក់គេហៅតុល្យភាពតុល្យភាពបាទបាទតុល្យភាពបាទបាទតុល្យភាពម្ល៉េះតុល្យភាពហ្នឹងមិនប្រសិនជាយើងពីដើមយើងញ៉ាំតន់តែមករស់ឯងតែយើងញ៉ាំយើងរស់ហ្នឹងគឺដើម្បីញ៉ាំយើងញ៉ាំដើម្បីរស់បើយើងមកញ៉ាំតែចាយយើងឈប់ឥឡូវយើងមានច្រើនពេលពេកម្ល៉េះអារឿងប៊ូហ្វេហ្នឹងម្ដងមកកាលមានអីឯងតែយើងកុំភ្លេចតបតពីប៊ូហ្វេឯងត្រូវបន្ថយអស់វិញតែក្នុងខ្លួនយើងមិនចាយគិតតែពីថែមបាទដូចខ្ញុំជម្រាបនឹងសាំងម៉ាលីសាំងខ្លះដែលយើងធ្វើសក់ឯងមហូបហើយវាខុសពីបរានណាបាទសាំងម៉ាលីខ្លះបានតែបាន1គីឡូ2គីឡូឯងសាំងម៉ាលីខ្លះបាន10គីឡូសាំងម៉ាលីខ្លះបានទៅឋានប្រចាំអានឹងយើងត្រូវដឹងមួយណាដែលយើងចាក់បញ្ចូលខ្លួនយើងណាបាទបាទម្ល៉េះយើងត្រូវដឹងកន្លែងនេះហើយកាហ្វេចឹងដែរបើយើងញ៉ាំកាហ្វេវាជួយថយគីឡូដែរប៉ុន្តែវាញ៉ាំច្រើនពេកវាបញ្ហាដល់ខ្លួនយើងពិបាកគេងបាយណាតែខ្ញុំដាក់ស្គរកាហ្វេទៅដល់គោខ្ញុំដាក់ស្គរមិនអីទេអានេះតែយើងត្រូវគិតកន្លែងនឹងដែរស្គរតើធម្មពលបណ្ណាសភាធម្មពលបណ្ណានេះយើងត្រូវដឹងរៀនបន្តិចបន្តួចដឹងណាអានេះទៅធ្វើឲ្យយើងបន្ថយបានតែក្នុងមុខជាមុខងារអសតការនៃប្រទេសនេះគឺតែមានច្បាប់នៅមានក្បួនខ្ញុំថាឥឡូវអ្នកអាយីឆ្នាំ3 4មុខឯងចាំមកចូលគតុមកខ្ញុំទាំងបញ្យលថា match check medical check និង medication check នឹងគឺថាបញ្យលឯងត្រូវធ្វើម៉េចទៅម៉េចសុខភាពឡងបន្តមកវិញតែនោះបានគេដាក់ពីទី check ទី check តែបញ្យលមុននឹងបញ្យលនេះគឺថាបង្រៀនបន្ថយកាឡូបន្ថយទៅតាមធម្មជាតិមកអត់មានឲ្យថ្នាំទេពួកខ្ញុំតរតែទ្រាំមិនរួចឬតែខ្លះទឹកនោះឯងខៃថត់ពេកបាត់ជូនថ្នាំមួយទៀតគេថាថ្នាំនោះគឺថាពេលយើងញ៉ាំរបស់ជាតិខ្លាញ់ច្រើនទៅដល់ពោះវៀនយើងវាស្រូបវាមិនឲ្យជាតិខ្លាញ់ស្រូបចូលទៅខ្លួនយើងវិញអានឹងអត់អីទេអញ្ចឹងតែខ្លះក៏ល្អដែរដូចសុខថាយើងញ៉ាំតែខ្លះវាជួយបន្តបន្សំតែខ្លះ green tea អាតែខៀវអាតែសក់អាអូឡុងធៀងជួយស្រកប្រូតេអ៊ីនទួយដែរអាគុំផ្សំយុដែរតែយើងទៅញ៉ាំឆាពាកប្រាពាកចឹងថាញ៉ាំឆាគឺញ៉ាំតែប៉ុន្តែញ៉ាំតែយើងនិយាយអាញ៉ាំឆាយើងសិតតែអាសិតតែដាំព្រីងសិតតែខ្លាញ់ 70% អានោះវាទៅជាគ្មានបានផលប្រយោជន៍វាទៅជាគុណវិបត្តិទៅវិញណាបាទយល់បាទអានេះជាបញ្ហាដល់សុខភាពរបស់មនុស្សយើងហ្នឹងហើយបាទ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 លោកលឹមសួរខ្ញុំសូមអរគុណលោកណាស់ដែលបានបកស្រាយដល់ក្បោះក្បាយអំពីរឿងតាក់ទិននឹងសុខភាពមនុស្សលោកទាំងរូបគេរូបខ្ញុំបាទជាមនុស្សដូចបាទរៀនសូត្របានច្រើនណាស់បាទថ្ងៃនេះម៉ោងនេះបាទហើយសង្ឃឹមថាទស្សនិកជនយើងនឹងទៅដូចថាយកទៅពិចារណាហើយនឹងប្រតិបត្តិតាមកន្លែងណាដែលអាចធ្វើទៅបានបាទខ្ញុំសូមអរគុណលោកលឹមសួរបាទ